ទៅហើយ1 2 3 skin skin លឹបអឺបាន skin មែនបណ្ដោយសួស្តីគ្នាយើងស្វាគមន៍គ្នាយើងមកកាន់វីដេអូថ្មីថ្ងៃនេះ admin នាំអារម្មណ៍អ្នកនរគ្នាមកធ្វើការចាប់ជាមួយនឹង skin Jujutsu Kaisen តែម្ដងគ្នាយើងមើលថាតើក្នុង10000ពេជ្ររបស់ admin អាចចាប់បានជាមួយនឹង skin មួយឬក៏ពីរដែរអញ្ចឹងសម្រាប់គ្នាយើងនៅមកក្រោយកុំភ្លេច like share និង follow admin ម្នាក់មួយផងអ្នកដែលបានអូសឃើញវីដេអូនេះនៅក្នុង YouTube កុំភ្លេចជួយ like និង comment ម្នាក់មួយផងគ្នាយើងមិនទាន់ចុច subscribe ទេអាចចុច subscribe ម្នាក់មួយផងណាអញ្ចឹងសម្រាប់ skin JJK មួយគឺមានតម្លៃ1200 crash ហើយបើសិនជាគ្នាយើងអត់មាន diamond ចាប់ជាមួយនឹង skin ទាំង4នេះទេចង់ top up diamond គ្នាយើងអាចរកដាក់បានជាមួយនឹង website viboshop.com ដើម្បី top up ចូលទៅកាន់ comment ហើយចុចទៅលើពាក្យថា viboshop.com តាមបកទៅគឺដល់ website ពួកយើងតែម្ដងអញ្ចឹងជាដំបូងនេះគឺខ្ញុំធ្វើការចាប់ជាមួយមួយ ទ្រ សិនដោយសារតែគេ discount 50%នៅសល់ត្រឹមតែ25ពេជ្រនោះទេហើយមួយទ្រដំបូងនេះគឺថា admin មិនចូល skin នោះទេកុំគិតថា admin ហ្នឹងចូល skin អីបានតែ10 coin ហ្នឹងគឺសំណាងពេកហើយចឹង admin ក៏បន្តធ្វើការចាប់10ទ្រតែម្ដងហើយរឿងដែលនឹកស្មានមិនដល់ហ្នឹងគឺថា admin ចាប់ចូលសិតតែ emote គ្នាយើងអត់អីទេយើងចំណេញបានជាមួយនឹង spawn effect ហើយនឹងអានេះ AKO នេះដូចជា elimination effect គ្នាយើងហើយមិនរងចាំយូរទេពេលហ្នឹងគឺថាខ្ញុំធ្វើការចាប់10ទ្រទេគ្នាយើងមានណាចូល emote មួយទៀតបដ ாய் និយាយពីថា emote ហ្នឹងចូលគ្រប់ទ្រតែម្ដងយើងតាចុច10ទ្រក៏ដឹងតែមាន emote ហ្នឹង1 2 3ហើយនេះគឺជាទ្រទី30គ្នាយើង emote ក៏នៅតែមានទៀតហើយខ្ញុំក៏ធ្វើការបន្តចាប់10ទ្រជាលើកទី40ម្ដងនេះគឺហេងមែនទែនគ្នាយើងគឺយើងអត់មាន emote ទេប៉ុន្តែសិតតែ point តិចតិច Dancing is my to-do. Dancing's my ហើយខ្ញុំក៏បានធ្វើការបន្តចាប់ជាមួយនឹងទ្រទី50រឿងនឹងស្មានបណ្ដល់នឹងគឺថាអត់មានចូលអីទេសិតតែផលអញ្ចឹងបន្តមកខ្ញុំធ្វើការ claim ticket កន្លែងនេះមួយតាំងពី20ទ្រប៉ុន្តែខ្ញុំភ្លេច claim បន្ទាប់ពី claim ហើយយើងធ្វើការបើកបន្តទៀតហើយរឿងកាន់តែនឹកស្មានបណ្ដល់ទៀតនោះគឺថា admin បានចូលជាមួយនឹង skin Novara មួយគ្នាយើងម្ចាស់ហ្នឹងឈ្មោះ Novara អញ្ចឹងគ្នាយើងជួយ comment ប្រាប់ admin តិចផងតែដឹងត្រឹមថា skin ហ្នឹងគឺ skin Malisa នេះយើងគឺហេងមែនតើ admin បាន skin free មួយតែម្ដងអញ្ចឹងសុំសំលេងផ្ទះដៃមួយមក អឺអត់ចាំមែនអត់ចាំមែនអត់ចាំមែន អញ្ចឹងពេលនេះគឺថា admin សប្បាយចិត្តមែនទែនគ្រាន់តែ event ហ្នឹងចង់20ហើយ admin ទៅទៅចូលបានមួយ skin ហ្នឹងឯងនេះយើងហើយឥឡូវនេះយើងធ្វើការបន្តចាប់ទៀតនេះយើងដើម្បីគ្របជាមួយនឹង point អញ្ចឹងណាឃើញថា emote នៅតែបន្តចូលរហូតតែម្ដងនេះយើងអញ្ចឹងខាងចុងវីដេអូនេះ admin ជិលនិយាយណានេះយើងអើយចូលមើលទាំងអស់គ្នាទៅនិយាយឡើង2នាទីហើយតប៉ែដល់កសុំសារបន្តិចណានេះយើងយើងសុំសារបន្តិចណាហើយវាលឿនទៅឆាប់ជាប់ផងនេះយើងអូនិយាយពីថា emote ចូលច្រើនដល់កអសូរតែ emote ហ្នឹងដូរបាន point ច្រើននេះយើង9 point ហើយឥឡូវនេះឃើញថា point របស់យើងគ្រប់ហើយប៉ុន្តែខ្ញុំអត់ដឹងថាគួរទិញ skin មួយណាទេឥឡូវខ្ញុំទៅឲ្យគ្នាយើងសម្រេចចិត្តឲ្យខ្ញុំកុំភ្លេចធ្វើការ comment ខាងក្រោមផងខ្ញុំចង់ទិញ skin ចូលលៀននេះប៉ុន្តែខ្ញុំអត់ចេះលេង